ការចំណាយគឺតាមការសិក្សារបស់ក្រសួងសាធារណការនិងដឹកជញ្ជូននៅផ្លូវលើភ្នំនេះអញ្ចឹងក្នុង1គីឡូក៏ប្រហែលជាចូល3លានដុល្លារបុគ្គលយើងនេះគឺមានលៀតតែដៃឬលៀតសន្ធឹងគឺវែងណាគឺពីចន្លោះផ្លូវជាតិលេខ3ទៅផ្លូវជាតិលេខ4អញ្ចឹងកន្លងមកគឺយើងមានផ្លូវតែមួយខ្សែទេគឺផ្លូវឡើងពីផ្លូវជាតិលេខ3មកឡើងលើភ្នំបកគោនេះអញ្ចឹងទេក្រុមហ៊ុនក៏បានដោយមានការអនុញ្ញាតពីរាជរដ្ឋាភិបាលឲ្យបើកផ្លូវមួយខ្សែទៀតនេះពីតបជាប់ពីផ្លូវជាតិលេខ4ឡើងមកលើភ្នំបកគោនេះអញ្ចឹងយើងបានចាប់ផ្ដើមស្ថាបនាផ្លូវថ្មីនេះមួយខ្សែទៀតចឹងផ្លូវថ្មីនេះគឺពីផ្លូវជាតិលេខ4មកគឺយើងចូលពីកន្លែងជាការដងប្រេងរបស់អង្គញាមុងរទីត្រង់គីឡូម៉ែត្រលេខ158បូក291ចឹងយើងចូលតាមនឹងមកដល់ទីកន្លែងដែលយើងកំពុងចូលនេះគឺមានចម្ងាយ61គីឡូម៉ែត្រចឹងផ្លូវ61គីឡូម៉ែត្រយើងបានឈូសឆាយជាទម្រង់ផ្លូវបានន័យថាយើងបើកជាផ្លូវក៏តែមាននៅជាដីឡាយទៅគឺបានរួចរាល់ 100% ហើយយើងបើកផ្លូវហ្នឹងហើយដឡាយគឺយើងចាប់ដើមចាក់បេតុងនេះគឺយើងចាក់ពីលើទៅវិញគឺត្រង់កន្លែងការឋានតាំងសង់ពុទ្ធរូបនេះគឺចាក់ពីលើហ្នឹងចុះទៅខាងក្រោមវិញអញ្ចឹងមកដល់ពេលនេះគឺយើងចាក់ផ្លូវបេតុងនេះយើងក្នុង61គីឡូនេះគឺយើងចាក់បានរែង2គីឡូ358ដែរនឹងបដតពីនេះបាទហើយយើងកំពុងតែបន្តការសង់សង់នេះទៅមុខជាជំនាញទៀតបាទតាមផែនការជាគ្រោងបញ្ចប់វិញចេះដោយសារស្ថានភាពសេដ្ឋកិច្ចយើងបច្ចុប្បន្ននេះវាមានបញ្ហាពិបាកសេដ្ឋកិច្ចប្រកលផងហើយនឹងក៏វាជាឥទ្ធិពលដល់ការវិនិយោគរបស់យើងនៅលើក្នុងបពូផងអញ្ចឹងការសង់សង់នេះគឺយើងធ្វើទៅតាមស្ថានភាពទីផ្សារនឹងស្ថានភាពទឹកកិច្ចការដែរយើងមិនទាន់អាចកំណត់ពេលវេលាយ៉ាងណាមួយឲ្យពិតប្រាកដបានទេអញ្ចឹងបើសិនបើសេដ្ឋកិច្ចវាមានភាពល្អប្រសើរឡើងវិញអញ្ចឹងការសាងសង់ក៏យើងជំរុញឲ្យវាបានលឿនទៀតក៏ប៉ុន្តែស្ថានភាពសេដ្ឋកិច្ចដូចបច្ចុប្បន្ននេះអញ្ចឹងការសាងសង់ក៏យើងធ្វើជាជំនាញទៀតដែរការចំណាយគឺតាមការសិក្សារបស់ក្រសួងសាធារណការនិងដឹកជញ្ជូននៅផ្លូវលើភ្នំនេះចឹងក្នុង1គីឡូប្រហែលជាចូល3លានដុល្លារបាទតាមស្ថានភាពផ្លូវលើភ្នំនេះគឺផ្លូវគឺថ្មីទាំងស្រុងវាមិនមែនមានតែថាជាផ្លូវចាស់អីហើយយើងធ្វើការជួសជុលឡើងវិញទេចឹងការសាងសង់គឺមានការលំបាកច្រើនចឹងយើងត្រូវកាត់ព្រៃយើងត្រូវឈូសផ្លូវធ្វើស្ពានធ្វើលូហើយផ្លូវវាមានឡើងមានចុះចឹងគឺការចំណាយលើការសំខាន់ទៅនេះថាគោះនេះជាការតាមសុខារបស់គោះបាទវាធ្វើឲ្យទៅប្រជាប្រដ្ឋដែលធ្វើដំណើរតាមហ្នឹងតើក្រុមហ៊ុនយកលុយយកអីកាក់អីដែរទេបាទយើងមិនមានគម្រោងយកលុយយកកាក់ទេបាទឡើយគឺយើងធ្វើសម្រាប់ឲ្យប្រជាប្រដ្ឋក៏ដូចជាភ្ញៀវទេសចរទាំងអស់ដែលមានម្ដងមកទស្សនានៅលើភ្នំនេះក៏ដូចជាអ្នកដែលស្នាក់នៅលើភ្នំគឺគាត់អាចធ្វើចរាចរចេញចូលបានដោយសេរីបាទបាទហើយតែម្ដងក៏យើងសម្រួលនៅការដឹកជញ្ជូននៅក្នុងតំបន់នេះមួយចំនួនផងដែរព្រោះដូចថាយើងពីដើមយើងមានផ្លូវតែមួយខ្សែប៉ុន្តែឥឡូវនេះគឺយើងមានមួយខ្សែទៀតអញ្ចឹងអ្នកដែលនៅខាង
ផ្នែកកំពង់សោមឬក៏ខាងសែនបាល់អីកោះកុងអីគាត់ចង់ឡើងមកលើភ្នំបូកគោអញ្ចឹងគឺគាត់អាចមកបើសិនជាយើងមកពីភ្នំពេញយើងចុះតាមផ្លូវលំបឿនលឿននោះកន្លែងច្រកត្រែមបាល់គឺយើងចុះមកយើងឡើងមកខាងកំពង់សោមប្រហែលជា5 6គីឡូយើងដល់ផ្លូវបាត់ខាងភ្នំបូកគោនេះអញ្ចឹងគឺមានភាពងាយស្រួលជាងមកពីខាងកំពតបាទតែបើអ្នកមកពីខាងកំពតវិញគឺគាត់អាចឡើងតាមផ្លូវជាលេខ3